ម្រាបសួរប្រិយមិត្តជាទីមេត្រីនៅក្នុងកម្មវិធីកម្ពុជាក្រោមសប្តាហ៍នេះខ្ញុំនាងនារីនៃទូរទស្សន៍ប្រិយនគរនិងវិទ្យុសម្លេងកម្ពុជាក្រោមសូមស្វាគមន៍ប្រិយមិត្តពីសហរដ្ឋអាមេរិកព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃអាទិត្យទី3ខែធ្នូឆ្នាំ2017ដែលតាក់ទងនឹងកម្ពុជាក្រោមប្រចាំសប្តាហ៍នេះរួមមានជនជាតិយួនយកដីវត្តពោធិភិរមរាំងសីនៅស្រុកកំពង់ស្ពានធ្វើជារបស់រដ្ឋហើយរួងលក់ឲ្យឈ្មួញវិទ្យុសំឡេងកម្ពុជាក្រោម VOKK ដាក់ឲ្យប្រើប្រាស់ app របស់ខ្លួននៅលើទូរស័ព្ទដៃនិង tablet ឈ្មោះអ្នកដែលបានឧបត្ថម្ភប្រាក់ដល់សន្និបាតប្រចាំឆ្នាំ2017នៃសហព័ន្ធខ្មែរកម្ពុជាក្រោមភាគទី15នៃនីតិអាននៅសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិជនជាតិដើមរបស់អង្គការសហប្រជាជាតិបទពិចារណកថាក្រោមចំណងជើងថាអត្តពលសហរដ្ឋអាមេរិកក្នុងពិភពលោកលំដាប់តទៅនេះសូមលោកអ្នកទស្សនាកម្មវិធីផ្សាយពុស្ដាអញ្ញាធយួនបានរឹបយកដីចាស់របស់វត្តពោធិភិរមរាំងសីហៅវត្តពោនៅស្រុកកំពង់ស្ពានខេត្តព្រះត្រពាំងធ្វើជារបស់រដ្ឋហើយត្រូវជនជាតិយួនជាមន្ត្រីរដ្ឋាភិបាលវៀតណាមរួងលក់ឲ្យឈ្មួញការរួងដីនេះបានក្លាយទៅជាស្រះដ៏ធំហើយច្រាំងក៏បាក់ចិត្តដល់ទីបូជាសពរបស់វត្តព្រះសង្ឃក៏បានចេញមកទប់និងកាប់ឆ្ការនៅលើដីនោះតែត្រូវអញ្ញាធយួនរារាំងនិងចោទថាជាទង្វើខុសច្បាប់ចំណែកព្រះសង្ឃវិញបានលើកឡើងថាអញ្ញាធយួនមិនបានគិតគូរដល់សុខទុក្ខរបស់អ្នកស្រុកហើយបណ្ដោលទុកឲ្យជនជាតិយួនរួងយកដីវត្តតាមទំនឹងចិត្តលោកសឿនចែងចឿនបានធ្វើសេចក្តីរាយការណ៍ព័ត៌មាននេះហើយនាងថាច់មេតាអានជូនលោកអ្នកបានទេសនាដូចតទៅបញ្ហាបង្កជាចំនួនដីធ្លីរវាងវត្តពោធិភិរមរាំងសីនៅស្រុកកំពង់ស្ពានខេត្តព្រះត្រពាំងនៃដែនដីកម្ពុជាក្រោមជាមួយនឹងអាញាធរយួនបានឈានដល់ប៉ះទង្គិចសម្ដីដាក់គ្នាក្នុងខណៈអាញាធរយួនអះអាងថាជាដីកម្មសិទ្ធិរបស់រដ្ឋចំណែកព្រះសង្ឃបញ្ជាក់ថាជាម្ចាស់កម្មសិទ្ធិលើដីធ្លីកំពុងមានចំនួននោះហេតុការដែលបង្កឲ្យមានទំនាស់ពាក្យសម្ដីដាក់គ្នាបានកើតឡើងនៅថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2017ក្នុងពេលដែលព្រះសង្ឃវត្តពោធិភិរមរាំងសីបាននាំគ្នាទៅបោះបង្គោលព្រំដែនដីដែលព្រះសង្ឃចាត់ទុកថាជាដីរបស់វត្តតាំងពីយូរយារណាស់មកហើយនោះព្រះសង្ឃខ្មែរក្រៅមួយអង្គស្ថិតក្នុងហេតុការណ៍នោះបានមានសង្ឃដីកាប្រាប់វិទ្យុសំឡេងកម្ពុជាក្រោមសូមមិនបញ្ចេញព្រះនាមថាដីវត្តពោធិភិរមរាំងសីចាស់ឈ្មោះដើមថាវត្តកោះគៀនស្វាយដែលមានផ្ទៃដីទំហំសរុបចំនួនជាង6កងជាង500ម៉ែត្រក្រឡាក្រោយមកវត្តកោះគៀនស្វាយបានបដូរទៅកសាងនៅទីកន្លែងផ្សេងហើយប្រសិទ្ធនាមថ្មីថាវត្តពោធិភិរមរាំងសីដែលបច្ចុប្បន្នស្ថិតនៅក្នុងស្រុកកំពង់ស្ពានខេត្តព្រះត្រពាំងព្រះសង្ឃខ្មែរក្រោមដដែលអង្គនេះបានរៀបរាប់ប្រាប់វិទ្យុសំឡេងកម្ពុជាក្រោមអំពីដំណើរដើមតងប្រវត្តិរបស់ដីវត្តពោធិភិរមរាំងសីដែលកំពុងមានចំនួនជាមួយអាញាធរយួនយ៉ាងដូចនេះតាមដំណើររឿងដែលកំពុងតែឃើញតាមប្រព័ន្ធ Facebook នេះគឺជារឿងចន្លោះបន្តិចបន្តួចរវាងប្រសង់និងយួនមួយដែលឈ្មោះថាវុនថាន់វៀតកាត់បានជីរូងយកដីដែលតាមបណ្ដោយព្រំបិទលដីវត្តដែលហៅថាវត្តចាស់ដីវត្តចាស់នេះដែលជាឈ្មោះហៅរួមរួមតមកតាំងពីជីដូនជីតារហូតមកដល់សប្ដាហ៍នេះដីវត្តចាស់ដែលជាកន្លែងមួយពីមុនដែលមានឈ្មោះថាវត្តកោះគៀនស្វាយ
ដែលម្ចាស់ព្រះធិជាមានអាយុ90ជាងកាត់បានកាត់ថនដេនោះហើយកន្លែងធាវត្តដេវត្តចាស់គឺមានពីរចំណែកចំណែកទី1គឺនៅអេត្រង់ខឿនប្រវិហារកន្លែងនេះបានកន្លងមកផុតច្រើនឆ្នាំហើយត្រូវបានគេលុបបន្តមកអុយយួនឈ្មោះវិនថនវិតដើម្បីជីដេនោះលុបបន្តទៀតហើយសប្តាហ៍នេះដេកន្លែងនោះនៅសល់ខាងកើតប្រវិហារប្រមាណ1ចំហៀងកុងគឺប្រមាណ500មេត្រដុល្លារហើយដេទី2គឺដេកន្លែងបូជាសពលើកទី2បូជាសពទី2ចំណិចនេះគឺមានទំហំប្រមាណ5កុងដេតែបែងចែកជាពីរចំណែកចំណែកទី1គឺសម្រាប់បូជាសពដល់អ្នកណាត្រូវការបូជាហើយចំណែកមួយខាងទៀតគឺសម្រាប់កប់ខ្មោចសម្រាប់កប់បញ្ចុះសពនេះឯងចំណែកកំពុងតែទុកនៅគឺចំណែកបញ្ចុះសពនេះវត្តក៏ដូចជាពុទ្ធបរិស័ទមិនសុំមកទេទុកឲ្យកប់ធម្មតាទុកឲ្យបញ្ចុះធម្មតាមិនថាចិនយួនខ្មែរឡើយប៉ុន្តែវត្តកំពុងតែសុំគឺសុំកន្លែងបូជាសពដែលមានទំហំដីទាំងអស់ប្រមាណ2200មេត្រដុល្លារដើម្បីងាយស្រួលក្នុងការថែរក្សាងាយស្រួលក្នុងការបន្តនៅដីជាដូនចតាបន្ទុកមកអោយដូច្នេះហើយគឺមានការជីដីតាមបណ្ដោយដីហ្នឹងគឺរបស់យួនហ្នឹងបានជីកជួរប្រមាណ2ម៉ែត្របណ្ដោយជាង68ម៉ែត្រហើយជាងទេធ្វើឲ្យបាក់ដីជាច្រើននិងមានបាក់ដំតណត់ដែលជាដូនចតាយើងដាំមកនៅក្បែរនោះ3 4ដើមហើយមានការភេរព្រួយរបស់ញាតិយមពុទ្ធបរិស័ទក៏បាននាំនិមន្តប្រសង់គិញជួយដើម្បីឡើងសំលេងហើយសូមការជួយកំអួយយួននោះដឹកដីធៀបប្រែងខ្លាចបាក់ដីអស់ពិបាកក្នុងការធ្វើដំណើរផងពិបាកក្នុងការថែរក្សាផងជាងទេធ្វើមានប្រសង់នឹងពុទ្ធបរិស័ទធ្វើជាលិខិតឡើងទូលជម្រាបដល់សាលាឃុំហើយដើម្បីសូមសិទ្ធិប្រើប្រាស់ទីដីនោះតែរដ្ឋាភិបាលមិនផាន់ព្រះអង្គបានបញ្ជាក់ថានៅថ្ងៃទី28ខែវិច្ឆិកាម្សិលមិញនេះព្រះសង្ឃនិងពុទ្ធបរិស័ទបានប្រមូលផ្ដុំគ្នាក្នុងគោលបំណងទៅបោះបង្គោលការពារព្រំដែនដីវត្តប៉ុន្តែត្រូវបានអាជ្ញាធរប្រមាណជាង50នាក់មករារាំងមិនអនុញ្ញាតឲ្យបោះបង្គោលឡើយដោយការដឹកនាំរបស់ព្រះសង្ឃនិងពុទ្ធបរិស័ទចម្រុះគ្នាសាមគ្គីគ្នាដើម្បីរួបរួមជួយថែរក្សានៅទីដីនោះបានទៅកាត់ដើមស្មាច់និងដើមរុស្សីជាច្រើនដើម្បីចោះជាបង្គោលនិងជារាំងមិនអុយដេដាក់ជាបន្តទៀតហើយក៏ប៉ុន្តែមានបុគ្គលិកគាត់មួយចំនួនក៏បានមកថាធ្វើអញ្ចឹងគឺមានការខុសច្បាប់តែដោយខ្ញុំបកស្រាយថាបើជួយធ្វើហើយជួយរារាំងមិនអុយដាក់ដេតបែរជាខុសច្បាប់ចំណែកណាដែលជីដេរោងទឹកដេអវត្តដែលរត់តាំងខ្លួនថាជាដេរត់នោះបែជាមិនឃើញមានណាមកជួយអន្តរាគមរោគយុតិធរឬរោគខត្រូអុយសង្គមរួមក៏ដូចជាអវត្តនេះឯងក្រោយការរៀបរៀងមិនឲ្យព្រះសង្ឃនិងពុទ្ធបរិស័ទបោះបង្គោលចំនួនពាក្យសម្ដីក៏បានផ្ទុះឡើងប៉ុន្តែមិនឈានដល់ការផ្ទុះអំពើហិង្សាដាក់គ្នាឡើយបន្ទាប់អាជ្ញាធរយួនសន្យាថានឹងចោះមកបោះវែងបែងចែកដីជូនវត្តវិញរហូតមកដល់ថ្ងៃទី28ខែ11នេះឯង
មានបុគ្គលិករដ្ឋគ្រប់ក្រសួងតាមអំពីឃុំស្រុករហូតដល់ខេត្តបាននាំគ្នាជាច្រើនប្រមាណជាង30នាក់ឲ្យចុះមកវោះដើម្បីនឹងមើលទីដេនោះមានការជួលដែលរទេហើយតើអាយុនមួយនោះមានជីកយករួងយកដេដែលរទេហើយបានឃើញច្បាស់ថាមានការរួងយកដេមែនជីកជ្រួលជួលយកដេមែនហើយជាងទេប៉ុន្តែដល់ការសុំសិទ្ធិប្រើប្រាស់ដេនោះមិនធានាមានការអនុញ្ញាតដើម្បីបកលកម្មសិទ្ធិមកអោយវត្តនៅឡើយទេហើយជាងទេគឺគេបញ្ចប់ទិញតែប៉ុណ្្នឹងអោយវត្តព្រមទាំងពុទ្ធបរិស័ទស្ងប់ស្ងាត់សិនដើម្បីនឹងគេធ្វើការជាបន្តគួររំលឹកថាចំនួនបញ្ហាដីធ្លីនៅតាមវត្តអារាមនៅកម្ពុជាក្រោមតែងកើតមានឡើងជារឿយៗដោយពលរដ្ឋជាជនជាតិយួនតែងតែទៅរំលោភរឹបអូសយកដីវត្តដែលខុបខិតជាមួយអាជ្ញាធរយួនលួចធ្វើបញ្ជីកម្មសិទ្ធិដីធ្លីជាក់ស្ដែងដោយករណីចំនួនបញ្ហាដីធ្លីនៅវត្តមូនីរៀងសីមេពាំងជាមួយនឹងជនជាតិយួនបានអូសបន្លាយរ៉ាំរ៉ៃជាយូរមកហើយប៉ុន្តែរហូតមកដល់ពេលនេះរដ្ឋាភិបាលយួននៅតែធ្វើប្រងើយដោយមិនព្រមដោះស្រាយឲ្យបានដាច់ស្រេចនៅឡើយវិទ្យុសំឡេងកម្ពុជាក្រោមទើបតែបានដាក់ឲ្យប្រើប្រាស់នៅ App របស់ខ្លួននៅលើទូរស័ព្ទដៃ Smartphone ដើម្បីធ្វើឲ្យមានភាពងាយស្រួលក្នុងការផ្ដល់និងទទួលព័ត៌មានតាក់ទងនឹងកម្ពុជាក្រោមចាប់ពីពេលនេះតទៅលោកអ្នកអាចទទួលព័ត៌មានថ្មីថ្មីពីវិទ្យុសំឡេងកម្ពុជាក្រោម VOKK ដោយផ្ទាល់តាមរយៈទូរស័ព្ទដៃទំនើប Smartphone និង Computer បន្ទះ Tablet ដែលប្រើប្រព័ន្ធ iOS និង Android ដើម្បីបាន App របស់វិទ្យុសំឡេងកម្ពុជាក្រោមលោកអ្នកវាយពាក្យ VOKK នៅកន្លែង Search របស់ App Store ដើម្បីតម្លើង Install នៅលើទូរស័ព្ទរបស់លោកអ្នកពេលដំឡើងរួចហើយលោកអ្នកនឹងឃើញសញ្ញា logo របស់វិទ្យុសំឡេងកម្ពុជាក្រោមនៅលើអេក្រង់ទូរស័ព្ទរបស់លោកអ្នកផលប្រយោជន៍នៃការដំឡើង app នៅលើទូរស័ព្ទដៃរបស់លោកអ្នកមានដូចជាអាចទទួលបានព័ត៌មានទាន់ហេតុការណ៍ជារូបថតវីដេអូសំឡេងនិងអត្ថបទវិទ្យុសំឡេងកម្ពុជាក្រោមស្ដាប់វិទ្យុជាសំឡេងនិងវីដេអូបានគ្រប់ពេលវេលានិងចែករំលែកព័ត៌មានជាអត្ថបទវីដេអូនិងរូបថតដែលអ្នកចូលចិត្តតាមរយៈអ៊ីមែល Facebook ឬ Twitter ព្រះដេចព្រះគុណសឹងយើងរតនាជាប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមជម្រាបជូនប្រិយមិត្តអំពីព័ត៌មាននេះបន្ថែមដូចតទៅខ្ញុំបការណាអាត្មាភាពសូមជូនដំណឹងដល់ប្រិយមិត្តអ្នកតាមដានស្ដាប់វិទ្យុសំឡេងកម្ពុជាក្រម VOKK និងអ្នកតាមដានទស្សនាទូរទស្សន៍ប្រេនកោឲ្យបានជ្រាបថាក្រុមការងារនៃនាយកដ្ឋានព័ត៌មានរបស់សហព័ន្ធខ្មែរកម្ពុជាក្រមទើបតែបង្កើត App VOKK ឲ្យបានដាក់ឲ្យប្រើប្រាស់ជាផ្លូវការកាលពីថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2017នេះហើយអាប់របស់ VOKK គឺក្នុងគោលបំណងផ្សព្វផ្សាយនៅព័ត៌មានថ្មីៗដែលតាក់ទងនឹងកម្ពុជាក្រមដែលរដ្ឋាភិបាលយួនរំលោភសិទ្ធិខ្មែរក្រមនិងសកម្មភាពរបស់សហព័ន្ធខ្មែរកម្ពុជាក្រមដែលកំពុងតែតស៊ូលើឆាកអន្តរជាតិនិងព្រឹត្តិការណ៍ថ្មីៗដែលកើតឡើងនៅប្រទេសកម្ពុជាដូច្នេះលោកណាក់មាន iPhone ឬក៏ iPadលោកណាក់អាចដោនឡូត app របស់ VOKK បញ្ចូលដាក់នៅក្នុងទូរស័ព្ទដៃរបស់លោកណាក់
ងាយស្រួលនឹងតាមដានព័ត៌មានតាន់ហេតុការរបស់ក្រុមការងារនៃនាយកដ្ឋានព័ត៌មានរបស់សហព័ន្ធខ្មែរកម្ពុជាក្រមសូមឲ្យឆ្លៀតនៅក្នុងឱកាសនេះដែរខ្ញុំបការណាអាត្មាភាពក្នុងនាមប្រធាននាយកដ្ឋានព័ត៌មានរបស់សហព័ន្ធខ្មែរកម្ពុជាក្រមក៏សូមថ្លែងអំណរគុណដល់ក្រុមការងារបានខំប្រឹងប្រែងបង្កើតអាប់របស់ VOKK នេះឡើងសូមជូនពរអស់លោកអ្នកជួបតែសេចក្តីសុខនិងសេចក្តីចម្រើនគ្រប់ប្រការសូមអរប្រគុណនិងសូមអរគុណមកដល់ពេលនេះសមាជិកសមាជិកានិងអ្នកគ្រប់គ្រងនៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានចូលរួមឧបត្ថម្ភប្រាក់សន្និបាតប្រចាំឆ្នាំ2017នៃសហព័ន្ធខ្មែរកម្ពុជាក្រោមតាមរយៈវិទ្យុសំឡេងកម្ពុជាក្រោមជាបន្តបន្ទាប់ព្រះដេចព្រះគុណសឹងយើងរតនាជាប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមអាននៅនាមអ្នកឧបត្ថម្ភប្រាក់ទាំងនេះដូចតទៅសហព័ន្ធខ្មែរកម្ពុជាក្រោមនឹងធ្វើសន្និបាតនៅថ្ងៃទី8ទី9និងទី10ខែធ្នូសប្តាហ៍ក្រោយនេះនៅទីក្រុងអូឡាន់ដូរដ្ឋផ្លរីដាសហរដ្ឋអាមេរិកសន្និបាតនេះក៏មានការចូលរួមពីគណៈកម្មការនាយកប្រធានតំបន់ប្រធានសាខានិងសមាជិកសមាជិកានៅជុំវិញពិភពលោកក្នុងនោះមានប្រទេសកាណាដាប្រទេសបារាំងប្រទេសអ៊ីតាលីនិងរដ្ឋនានាជុំវិញសហរដ្ឋអាមេរិកក្នុងនោះក៏មានលោកសឿងយឿងប្រធានអង្គការការពារសិទ្ធិមនុស្សខ្មែរក្រមនិងការអភិវឌ្ឍពីប្រទេសកម្ពុជានឹងចូលរួមផងដែរសន្និបាតនេះក៏មានវាគ្មិនបរទេសក្នុងនោះមានលោកបណ្ឌិតចសកូហ្វឺនាយកវិទ្យាស្ថានសិទ្ធិមនុស្សរដ្ឋហាវ៉ៃនិងជាឧត្តមទីប្រឹក្សាសហព័ន្ធខ្មែរកម្ពុជាក្រមនិងលោកម៉ាវិនខមីតាតំណាងអង្គការ UNPO ពីសហគមន៍អឺរ៉ុបអ្នកស្រីលូរ៉ាហតតំណាងគណៈបកចម្រោះជាតិសាស TRP ពីប្រទេសអ៊ីតាលីនឹងចូលរួមជាវាគ្មិនផងដែរស្របពេលដែលសហព័ន្ធខ្មែរកម្ពុជាក្រមរៀបចំសន្និបាតប្រចាំឆ្នាំរបស់ខ្លួនក៏មានសមាជិកសមាជិកានិងអ្នកគាំទ្រសហព័ន្ធខ្មែរកម្ពុជាក្រមនៅជុំវិញពិភពលោកបានផ្ញើថវិកាដើម្បីនឹងឧបត្ថម្ភដល់សន្និបាតប្រចាំឆ្នាំដែលមានរាយនាមដូចតទៅលោកវ៉ាងអាន់និងគ្រួសារនៅទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន$50ប្រដេជប្រគុណរកេតៈធម្មោកងសភាននិងប្រដេជប្រគុណបញ្ញាវីម៉ាឡូលំខៃកងនវត្រៃកូតចុតតញ្ញណជួនណាតទីក្រុងឡូអិនជេឡេសរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន$200លោកថៃដេកប្រធានគណៈកម្មការវត្តខ្មែរកម្ពុជាក្រមទីក្រុងហាមមិនតុនខេតអនតារីយ៉ូប្រទេសកាណាដាចំនួន$50លោកគឹមស៊ីរ៉ាប្រធានយុវជនខ្មែរក្រមនៃសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំខេតអនតារីយ៉ូប្រទេសកាណាដាចំនួន$50លោកត្រឹងស៊ីអនុប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រមនៅខេតអនតារីយ៉ូប្រទេសកាណាដាចំនួន$100លោកឡាំប្រាំងនឹងគ្រួសារនៅទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន$100ព្រឹទ្ធាចារ្យសឹងសម្រេចនឹងគ្រួសារជាអតីតប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រមនិងបច្ចុប្បន្នជាឧត្តមទីប្រឹក្សាសហព័ន្ធខ្មែរកម្ពុជាក្រមនៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាចំនួន $100
កូនខ្មែរក្រមនៅទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកច័ន្ទសុផាតអនុប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រមនៅទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន100ដុល្លារប្រសង់គណៈកម្មការអាចារ្យនិងពុទ្ធបរិស័ទវត្តសូរិយារង្សីខ្មែរក្រមទីក្រុងហ្វីឡាដាហ្វៀរដ្ឋផេនស៊ីវីញ៉ាសហរដ្ឋអាមេរិកចំនួន800ដុល្លារសមាជិកសមាជិកានៃសាខាសហព័ន្ធខ្មែរកម្ពុជាក្រមនៅទីក្រុងខេមដិនរដ្ឋញូជឺស៊ីចំនួន300ដុល្លារក្រុមស្ត្រីខ្មែរក្រមនៃសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំខេត្តអន្តរយោប្រទេសកាណាដាចំនួន300កាណាដាអ្នកស្រីថាថេគឹមវៀននិងគ្រួសារនៅរដ្ឋណតក្លូឡៃណាចំនួន100ដុល្លារបុគ្គលិកវិជុសំលេងកម្ពុជាក្រម VOKK និងសារព័ត៌មានប្រៃនគរនៅទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន100ដុល្លារអ្នកស្រីសំសុខាដែលប្រើឈ្មោះតាមបណ្ដាញសង្គម Facebook ក្រុមដួលស្វាយរៀងនៅប្រទេសអាល្លឺម៉ង់ចំនួន100ដុល្លារព្រះរាជប្រគុណតេកសុបិនប្រធានការិយាល័យស្ថិតិរបស់សហព័ន្ធខ្មែរកម្ពុជាក្រមកងនៅវត្តខេមរៈរាំងសេទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន100ដុល្លារលោកថៃតងប្រធានតំបន់ភៀកខាងលិចសហរដ្ឋអាមេរិកនៃសហព័ន្ធខ្មែរកម្ពុជាក្រមនៅទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន100ដុល្លារលោកលឹមស៊ីវេតជាអគ្គហិរញ្ញិកនៃសាខាសហព័ន្ធខ្មែរកម្ពុជាក្រមនៅទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន100ដុល្លារលោកថៃជូនប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រមនៅទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន100ដុល្លារអ្នកស្រីទុំដានីនិងគ្រួសារនៅទីក្រុងឡុនដនប្រទេសអង់គ្លេសចំនួន200ដុល្លារសមាជិកសមាជិកានៃសាខាសហព័ន្ធខ្មែរកម្ពុជាក្រមនៅរដ្ឋវ៉ាស៊ីនតោនស្ទេតចំនួន400ដុល្លារប្រដេជប្រគុណគឹមសេរីអមតៈកងនៅវត្តសាមគ្គីធារារាមទីក្រុងខេមដិនរដ្ឋញូជឺស៊ីសហរដ្ឋអាមេរិកចំនួន150ដុល្លារលេខាធិការដ្ឋាននៃអង្គការសមាគមខ្មែរក្រមនិងសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំនៅប្រទេសកម្ពុជាចំនួន100ដុល្លារប្រដេជប្រគុណត្រឹងថាច់យងអ្នកនាំពាក្យសហព័ន្ធខ្មែរកម្ពុជាក្រមកងនៅវត្តខេមរៈរាំងសេទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន100ដុល្លារប្រដេជប្រគុណតាច់ប្រេជាគឿននិពន្ធនាយកសារព័ត៌មានប្រៃនគរនិងជាអនុប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រមកងនៅវត្តខេមរៈរាំងសេទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន100ដុល្លារលោកជ័យសំណាងសមាជិកសហព័ន្ធខ្មែរកម្ពុជាក្រមនៅទីក្រុងមែលប៊នប្រទេសអូស្ត្រាលីចំនួន100ដុល្លារខ្ញុំបការណាអត្ថមាភិបភិក្ខុសឹងយ៉ាងរតនាចំនួន100ដុល្លារអាស្រ័យហេតុនេះក្នុងនាមនាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រមសូមអំពាវនាវដល់សមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រមនឹងសប្បុរសជនជិតឆ្ងាយចូលរួមឧបត្ថម្ភថវិកាដល់សន្និបាតប្រចាំឆ្នាំរបស់សហព័ន្ធខ្មែរកម្ពុជាក្រមនៅទីក្រុងអូឡង់ដូរដ្ឋផ្លរីដាសហរដ្ឋអាមេរិកដើម្បីជំរុញឲ្យនាវាសហព័ន្ធខ្មែរកម្ពុជាក្រមឲ្យកាន់តែរឹងមាំនិងជោគជ័យដ៏អស្ចារ្យក្នុងដំណើរឆ្ពោះទៅកាន់មាតុភូមិកម្ពុជាក្រមដ៏កំសត់នៃយើងដែលប្រជាពលរដ្ឋខ្មែរក្រមរាប់លាននាក់ដែលកំពុងរស់នៅ
ដោយគ្មានសិទ្ធិសេរីភាពក្រងការគៀបសង្កត់ពីរដ្ឋាភិបាលកុម្មុយនីសយួនសពថ្ងៃទាំងនាមឲ្យនាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រមនិងវិទ្យុសំឡេងកម្ពុជាក្រម VOKK សូមថ្លែងអំណរប្រគុណនិងអរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះប្រដេជ្ជប្រគុណគ្រប់ប្រអង្គនិងសប្បុរសជនជាតិឆ្ងាយដែលបានបរិច្ចាគថវិកាឧបត្ថម្ភដល់សន្និបាតប្រចាំឆ្នាំរបស់សហព័ន្ធខ្មែរកម្ពុជាក្រមនៅទីក្រុងអូឡង់ដូរដ្ឋ플로리다គឺជាកម្លាំងសាមគ្គីជាតិដ៏ឧត្តុង្គឧត្តមបរមានបន្ថែមសូមប្រដេជ្ជប្រគុណនិងលោកលោកស្រីតំណាក់តំណងខ្ញុំបការណាអត្តមាភិបតាមទូរស័ព្ទលេខ408550 5060ឬតាមការិយាល័យវិទ្យុសំឡេងកម្ពុជាក្រម VOKK ប្រអប់សម្បត្តិ KKF PO Box 51201 San Jose California 95151 USA សូមជម្រាបជូនផងដែរថាសមាជិកសមាជិកានិងថ្នាក់ដឹកនាំនៃសហព័ន្ធខ្មែរកម្ពុជាក្រមឬអ្នកដែលគ្រប់គ្រងសហព័ន្ធខ្មែរកម្ពុជាក្រមដែលអញ្ជើញនិងនិមន្តទៅចូលរួមនៅក្នុងសន្និបាតប្រចាំឆ្នាំរបស់សហព័ន្ធខ្មែរកម្ពុជាក្រមនៅទីក្រុងអូឡង់ដូរដ្ឋ플로리다សហរដ្ឋអាមេរិកនោះព័ត៌មានលម្អិតសូមតំណាក់តំណងវត្តធម្មការាមខ្មែរក្រមអាសយដ្ឋាន2725សូនីរ៉ូតសាន់ក្លោ플로리다លេខតំបន់34771ឬពលានយន្តហោះអន្តរជាតិOrlando International Airport MCO ព័ត៌មានបន្ថែមទៀតតំណាក់តំណងប្រតិភពប្រគុណអៀងភិរុនទូរស័ព្ទលេខ4073197131លោកថៃឌី6165703លោកសឹងច័ន្ទកុសលប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រមទីក្រុង Orlando ទូរស័ព្ទលេខ4072883367លោកថៃចៅតារាទូរស័ព្ទលេខ4072342320ឬតាមអ៊ីមែលមិត្តសំណាង @gmail.com muthxamnag@gmail.com សូមអរប្រគុណនិងសូមអរគុណនៅថ្ងៃនេះកម្មវិធីកម្ពុជាក្រោមសប្តាហ៍នេះសូមលើកយកមាត្រាទី37និង38នៃសេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិស្តីពីសិទ្ធិជនជាតិដើមដែលអានដោយលោកសឹងសម្រាប់ជាទីប្រឹក្សានៃសហព័ន្ធខ្មែរកម្ពុជាក្រោមមកផ្សាយជូនប្រិយមិត្តបានទស្សនាដូចតទៅមាត្រា37ប្រការ1ជនជាតិដើមមានសិទ្ធិចំពោះការទទួលស្គាល់ការគោរពប្រតិបត្តិនិងការអនុវត្តសន្ធិសញ្ញានិងកិច្ចព្រមព្រៀងនិងការសម្របសម្រួលក្នុងនៃស្ថាបនាដតីទៀតដែលសម្រេចបានជាមួយរដ្ឋឬជាមួយអ្នកស្នងបន្តព្រមទាំងមានសិទ្ធិឲ្យរដ្ឋផ្ដល់កិត្តិយសនិងគោរពចំពោះសិទ្ធិ
បញ្ញានិងកិច្ចព្រមព្រៀងនិងកិច្ចចាត់ចែងក្នុងនៃស្ថាបនាទាំងនោះប្រការ2គ្មានបញ្ញត្តិណាមួយក្នុងសេចក្តីប្រកាសនេះអាចត្រូវបានធ្វើការបកស្រាយដើម្បីកាត់បន្ថយឬបំបត្តិនៅសិទ្ធិរបស់ជនជាដើមដែលមានក្នុងសន្ធិសញ្ញានិងកិច្ចព្រមព្រៀងនិងកិច្ចចាត់ចែងក្នុងនៃស្ថាបនាឡើយមាត្រា38រដ្ឋទាំងឡាយដោយមានការពិគ្រោះយោបល់និងសាការជាមួយជនជាតិដើមត្រូវចាត់វិធានការសមស្របរួមទាំងវិធានការតាមផ្លូវច្បាប់ដើម្បីសម្រេចគោលដៅនៃសេចក្តីប្រកាសនេះយើងខ្ញុំសូមស្លេសនៅនីតិអាននៅសេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិស្តីពីសិទ្ធិជនជាតិដើមត្រឹមនេះសិនសូមប្រិមិត្តរងចាំទស្សនាភាគបន្តក្នុងកម្មវិធីផ្សាយសប្តាហ៍ក្រោយក្រោមសប្តាហ៍នេះសូមលើកយកអត្ថបទពិចារណកថាមួយមានចំណងជើងថាអត្តពលសហរដ្ឋអាមេរិកក្នុងពិភពលោកឆ្លុះបញ្ចាំងពីទស្សនៈរបស់អ្នកនិពន្ធស្ដីអំពីស្ថានភាពនៃការស្លាប់នៅលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាសព្វថ្ងៃលោកខាច់វឿងនៃវិទ្យុសំឡេងកម្ពុជាក្រោមបានសរសេរនឹងអានអត្ថបទនេះដែលមានខ្លឹមសារទាំងស្រុងដូចតទៅសហរដ្ឋអាមេរិកគឺជាមហាអំណាចទី1លើពិភពលោកជាប្រទេសបីដាលទ្ធិប្រជាធិបតេយ្យមានប្រជាជនជាច្រើនប្រទេសជុំវិញពិភពលោកជាច្រើនជនជាតិបានភៀសខ្លួនមករស់នៅក្នុងសហរដ្ឋអាមេរិកសេដ្ឋកិច្ចក្រីកចម្រើនដុះដាលមានសិទ្ធិសេរីភាពពេញលេញបរិបូរណ៍គោរពបូជាជំនឿសាសនារបស់ខ្លួនគ្មានការប្រកាន់ពូជសាសន៍អ្វីឡើយគោរពសិទ្ធិជនជាតិដើមជាម្ចាស់ទឹកដីគោរពឲ្យតម្លៃគ្រប់សាសនាដែលជាជំនឿរបស់ប្រជាពលរដ្ឋដោយឡែកខ្មែរកម្ពុជាក្រោមដែលកំពុងរស់នៅក្នុងសហរដ្ឋអាមេរិកមានសិទ្ធិសេរីភាពពេញលេញបរិបូរណ៍រួបរមគ្នាបង្កើតជាអង្គការសមាគមវត្តអារាមយ៉ាងប្រុងប្រៀតដើម្បីថែរក្សាទំនៀមទម្លាប់ប្រពៃណីរបស់ខ្លួននិងប្រមូលផ្ដុំគ្នាសិក្សារៀនសូត្រក្រៀបចិញ្ចុកយកចំណេះវិជ្ជាជួយជាតិមាតុភូមិបន្តធ្វើនយោបាយទាមទារសិទ្ធិជាជនជាតិដើមជាម្ចាស់ទឹកដីកម្ពុជាក្រោមនិងសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងសហរដ្ឋអាមេរិកមានឥទ្ធិពលយ៉ាងខ្លាំងនៅលើពិភពលោកទាំងផ្នែកសេដ្ឋកិច្ចទាំងផ្នែកនយោបាយនិងលើគ្រប់វិស័យផ្សេងៗទៀតនៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017នេះសមាជិកតុលាការកំពូលនៃព្រះរាជាណាចក្រកម្ពុជាមានមួយចំនួនជាខ្មែរកម្ពុជាក្រោមនិងជាជំនាញការរបស់យួនបានបង្កប់ក្នុងស្រុកខ្មែរកាលពីសម័យរដ្ឋកម្ពុជាដែលគ្រប់គ្រងដោយយួនរហូតមកដល់បច្ចុប្បន្ននេះសុទ្ធសឹងតែជាគណៈកម្មការមជ្ឈិមនៃគណៈបកប្រជាជនកម្ពុជាដែលមានលោកដិតមន្តីជាប្រធានតាមបញ្ជារបស់បុរសខ្លាំងគឺលោកហ៊ុនសែន
ដែលគេស្គាល់ថាអតីតជាកម្មាភិបាលជាន់ខ្ពស់របស់ខ្មែរក្រហមមួយរូបបានប្រកាសសាលដីការំលាយគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដ៏មានប្រជាប្រិយភាពដែលប្រជាជនជាងកន្លះប្រទេសបានបោះឆ្នោតគាំទ្រជាស្ថាពរហើយក្រមការរិះគន់ដោះជំរងជំរះមានការភញាក់ផ្អើលពាសពេញពិភពលោកពីព្រោះមិនដែលមានប្រទេសណាក្នុងពិភពលោកធ្វើដូច្នេះបង្កើតច្បាប់ដោយឯកតោភាគីសម្ដៅទៅរកការផ្ដួលរំលំភាគីម្ខាងដើម្បីកាន់អំណាចតកូនតចៅពោលគឺកាត់ក្បាលតម្រូវតាមមុខមិនមែនជាទឹកចិត្តអ្នកកីឡាប្លន់យកអាសនៈសភាជាង50អាសនៈនិងអាសនៈភូមិឃុំសង្កាត់ចំនួនជាង5000អាសនៈទៀតទៅចែកឲ្យគណៈបកតូចតូចដែលប្រជារាស្ត្រមិនបានបោះឆ្នោតគាំទ្រគឺជាការប្លន់យកឆន្ទៈប្រជារាស្ត្រជាងកន្លះប្រទេសរំលោភច្បាប់រដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលនៃប្រជាណាចក្រកម្ពុជាធ្វើឲ្យប្រជារាស្ត្រឈឺចាប់ឥតកណនាទ្រូងបៀមគំនុំកកស្ទះក្នុងចិត្ត50ស្ដីមិនបានមិនដឹងជាថ្ងៃណាមួយប្រជារាស្ត្រទ្រាំទ្រនៅភាពអយុត្តិធម៌និងអំពើផ្ដាច់ការទាំងនេះមិនបានតទៅទៀតងើបឡើងតវ៉ាផ្ទុះជាកំហឹងខឹងសម្បាទូទាំងប្រទេសគឺជាការសម្លាប់លទ្ធិប្រជាធិបតេយ្យទាំងស្រុងនៅក្នុងប្រទេសកម្ពុជាដែលអន្តរជាតិបានចំណាយទុនធានជាង2កោតដុល្លារជួយស្រោចស្រង់ប្រទេសកម្ពុជាឲ្យរួចផុតពីច្រោះមរណាដែលមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសជាសំអាងដែលមានសហប្រធានទាំងពីរគឺប្រទេសបារាំងនិងប្រទេសឥណ្ឌូនេស៊ីនិងមានប្រទេសជាច្រើនទៀតជាសមាជិកប្រទេសផ្សេងផ្សេងអង្គការសហប្រជាជាតិនិងអង្គការអន្តរជាតិនានាគណៈបកនយោបាយក្នុងនិងក្រៅប្រទេសនិងសហភាពអន្តរជាតិអន្តរសភារិះរោចមជ្ឈបាយហើយបានស្នើឲ្យសហប្រធាននៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសកោះប្រជុំប្រទេសដែលជាម្ចាស់ហត្ថលេខីដើម្បីត្រួតពិនិត្យនៅការអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីសរបស់រដ្ឋាភិបាលកម្ពុជាឡើងវិញនិងរងនៅការថ្កោលទោសយ៉ាងធ្ងន់ធ្ងរពីគ្រប់ប្រទេសនានានិងអង្គការអន្តរជាតិនានាជុំវិញពិភពលោកសហរដ្ឋអាមេរិកគឺជាមហាអំណាចដ៏មានឥទ្ធិពលក្រសួងការបរទេសសហរដ្ឋអាមេរិកបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសនិងផ្ដាច់ជំនួយដល់គួរជួបផ្នែកគ្រៀបចំការបោះឆ្នោតក្នុងប្រទេសកម្ពុជាហើយប្រទេសផ្សេងផ្សេងទៀតមានសហភាពអឺរ៉ុបជាដើមបានផ្ដាច់ជំនួយជាបន្តបន្ទាប់ប្រទេសកម្ពុជាដ៏តូចមួយហើយក្រៃក្រោជាងគេបំផុតក្នុងពិភពលោករស់បានដោយអាស្រ័យជំនួយពឹងពាក់ពីបរទេសនឹងជួបប្រទះនូវវិបត្តិសេដ្ឋកិច្ចនិងគ្រោះហានិភ័យផ្សេងផ្សេងហើយអ្នកដែលទទួលរងទុក្ខវេទនាគឺប្រជាពលរដ្ឋខ្មែរស្លូតត្រង់ប្រសិនបើរដ្ឋាភិបាលកម្ពុជាមិនពិចារណាឡើងវិញនូវទង្វើរបស់ខ្លួនទេការបោះឆ្នោតក្នុងឆ្នាំ2018ខាងមុខនេះនឹងមិនត្រូវបានទទួលស្គាល់ជាអន្តរជាតិឡើយអ្នកវិភាគនយោបាយអ្នកវិភាគសង្គមអ្នកច្បាប់អន្តរជាតិនិងមេធាវីជាច្រើនបានវិភាគថា1លទ្ធិប្រជាធិបតេយ្យដើរថយក្រោយរឹតត្បិតសិទ្ធិសេរីភាពឲ្យរួមតូចចង្អៀត2រដ្ឋាភិបាលកំពុងសម្លាប់ប្រជាធិបតេយ្យដែលទើបតែដោះពលកក្នុងប្រទេសកម្ពុជា
3មហាអំណាចនឹងផ្ដាច់ជំនួយសេដ្ឋកិច្ចមកប្រទេសកម្ពុជា4រដ្ឋាភិបាលក្បត់ឆន្ទៈស្មារតីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារី5រដ្ឋាភិបាលកំពុងអូសទាញមហាអំណាចធំៗមកប្រឆាំងគ្នាលើដែនដីសុវណ្ណភូមិដោះកំសត់នៃប្រជាណាចក្រកម្ពុជា6រដ្ឋាភិបាលកំពុងដឹកនាំប្រទេសថយក្រោយទៅរកសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលដឹកនាំដោយយួនកុម្មុយនីស្ត7ប្រជាពលរដ្ឋខ្មែរអភ័ព្វណាស់មានមេដឹកនាំមិនគិតពីផលប្រយោជន៍ជាតិឡើយគឺពីសម័យមួយទៅសម័យមួយខ្មែរមិនដែលបានសុខឡើយ8គ្មានបរទេសណាស្រឡាញ់ខ្មែរជាងខ្មែរស្រឡាញ់ខ្មែរឡើយខ្មែរត្រូវតែចេះនិយាយគ្នាដោះស្រាយបញ្ហាកំពឹងពាក់បរទេស9កម្ពុជានឹងជួបប្រទះនូវវិបត្តិសេដ្ឋកិច្ចដ៏ធ្ងន់ធ្ងរក្នុងពេលខាងមុខនេះ10សម្ដីនាយករដ្ឋមន្ត្រីខ្មែរមិនមែនជាសម្ដីអ្នកដឹកនាំឡើយហាមាត់ឡើងគ្មានអ្វីក្រៅពីកាប់ចាក់គម្រាមកំហែងធ្វើឲ្យខ្មែរអាប់អន់កិត្តិយសយ៉ាងខ្លាំង11អន្តរជាតិនឹងបង្កកទ្រព្យសម្បត្តិមន្ត្រីខ្មែរដែលមានធនធានយ៉ាងសន្ធឹកសន្ធាប់នឹងមិនផ្ដាល់ទឹកថាការឲ្យជួលប្រទេសអាមេរិកទៀតឡើយ12គណៈបកកណ្ដាលអំណាចដឹងច្បាស់ថាចាញ់គណៈបកសង្គ្រោះជាតិក្នុងការបោះឆ្នោតដោយសេរីនឹងយុទ្ធធរខាងមុខនេះទើបបង្កឲ្យមានបញ្ហានេះកើតឡើង13អ្នកដឹកនាំខ្មែរនៅក្រមការគ្រប់គ្រងរបស់បរទេសធ្វើទៅតាមសញ្ញារបស់បរទេសទាំងនោះបង្កឲ្យមានចំណុចផ្ទៃក្នុងមិនចប់មិនឈួរខ្លាចខ្មែរមានឱកាសទៀមទាទឹកដីមកវិញ14អ្នកដែលទទួលរួមទុកវេទនាគឺប្រជាពលរដ្ឋខ្មែរមិនមែនអ្នកនយោបាយទាំងនោះឡើយ15កម្ពុជានឹងនៅឯកោពីសហគមន៍អន្តរជាតិឆាកល្ខោននយោបាយមួយនេះរៀបចំឡើងដោយជនផ្ដាច់ការមួយរូបដែលមានបរទេសនៅពីក្រោយខ្នងបោះពួយទៅរកការក្តុបក្តាប់អំណាចជារៀងរហូតជាប្រវត្តិសាស្ត្រចនដែលប្រជាជនខ្មែរនរណាក៏ដឹងយល់ទាំងអស់ជាពិសេសយុវជនចំនួនក្រោយចូលសិក្សាប្រវត្តិសាស្ត្ររបស់ខ្លួនឲ្យបានច្បាស់លាស់កុំដើរតាមគន្លងចាស់ម្យ៉ាងវិញទៀតជនជាតិគេដតីគេមកនោះមកគ្រោះនៅស្រុកយើងគេកែច្នៃប្រវត្តិសាស្ត្រឲ្យប្រាស់ចាក់ពីការពិតគេបង្ហាត់បង្រៀនកូនចៅគេឲ្យសិក្សារៀនសូត្រគ្រប់គ្រងលើយើងកាន់កាប់យើងជិះជាន់សង្កត់សង្កិនលើយើងយើងជាជនជាតិខ្មែរគួរតែត្រៀមខ្លួនជានិច្ចដើម្បីឆ្លើយតបចំពោះបញ្ហានេះលបែងនយោបាយដ៏គ្រោះថ្នាក់អូសទាញប្រទេសកម្ពុជាធ្លាក់ក្នុងច្រោះមរណាដែលយើងអាចសន្និដ្ឋានបានថា1បើសិនជាអន្តរជាតិធ្វើប្រងើយកន្តើយមិនដឹងមិនឮមិនប្រតិកម្មមិនថ្កល់ទោសអ្វីទាំងអស់នោះគណៈបកប្រជាជនកម្ពុជានឹងបន្តកាន់អំណាចហើយប្រទេសកម្ពុជានឹងធ្លាក់ក្នុងកណ្ដាប់ដៃយួនទាំងស្រុងជាលាវទី2ឬក៏កម្ពុជាក្រមទី2ក្នុងពេលដ៏ខ្លីខាងមុខនេះ2គណៈបកប្រជាជនកម្ពុជាបានអនុវត្តនយោបាយបែបនេះជាច្រើនលើកច្រើនសារណាស់មកហើយគ្មានអន្តរជាតិណាប្រតិកម្មនឹងថ្កោលទោសអ្វីឡើយនយោបាយឈ្នះឈ្នះគំតិចជនជាតិខ្លួនឯងប្រទេសជាតិខ្លួនឯងបំរើផលប្រយោជន៍បរទេសប្រហែលជាម្ដងនេះមិនសមប្រកបទៀតទេ3បើសិនជាអន្តរជាតិរួមមានអង្គការសហប្រជាជាតិ
និងលោកខាងលិចប្រតិកម្មថ្កល់ទោសដាក់គំនាបផ្ដាច់ជំនួយសេដ្ឋកិច្ចលើកយកស្មារតីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសមកជជែកវែកញែកនិងត្រួតពិនិត្យនៅការអនុវត្តកិច្ចព្រមព្រៀងនេះនៅកម្ពុជាឡើងវិញនោះប្រទេសកម្ពុជានិងប្រជាជនខ្មែរអាចមានសេចក្តីសង្ឃឹមនិងអាចគ្រួចផុតពីកណ្ដាប់ដៃរបស់យួនពាណិជ្ជកម្មនិងសេដ្ឋកិច្ចអាចមានលំនឹងនិងនរឡើងវិញនិងជំរុញឲ្យមានការផ្លាស់ប្ដូរពិតប្រាកដនៅក្នុងប្រទេសកម្ពុជា4ធ្វើនយោបាយដោយគ្មានម្ចាស់ការគ្មានគោលនយោបាយច្បាស់លាស់រងចាំបញ្ជាពីបរទេសផ្ដេកផ្ដួលលើរបបកុម្មុយនីសផ្ដាច់ការក្បត់ចន្ទន្តះប្រជារាស្ត្របាក់ពុកនិយមគ្រួសារនិយមស្រឡាញ់អំណាចប្រទេសកម្ពុជាអាប់អន់លើឆាកអន្តរជាតិ5ប្រជាជនខ្មែរមិនស្ងប់ចិត្តឡើយមិនមានសន្តិភាពក្នុងចិត្តប្រជាជនខ្មែរគឺជាកលលឹះដ៏សំខាន់ក្នុងការដោះស្រាយបញ្ហាអន្តរជាតិជួយខ្មែរតតែខ្មែរទាំងអស់ងើបឡើងក្រោកឈរឡើងទាំងអស់គ្នា6អន្តរជាតិនឹងមិនបណ្ដោយឲ្យការចំណាយជាង2កោតដុល្លារនៅក្នុងប្រទេសកម្ពុជាដ៏ឥតប្រយោជន៍នោះឡើយយើងនឹងឃើញនូវចរន្តនយោបាយមួយពីអន្តរជាតិដែលនឹងផ្ដល់នូវសេចក្តីសង្ឃឹមដល់ប្រជាជនខ្មែរដ៏កំសត់ដែលទទួលរងទុក្ខវេទនាមិនដែលបានសុខដោយសារមេដឹកនាំដែលបម្រើផលប្រយោជន៍បរទេស7ប្រជាជនខ្មែរកំពុងរស់នៅក្រៅប្រទេសមានសហរដ្ឋអាមេរិកកាណាដាអូស្ត្រាលីនិងទ្វីបអឺរ៉ុបនិងនៅជុំវិញពិភពលោកកើតទុក្ខមិនសុខចិត្តចំពោះអំពើអយុត្តិធម៌រំលោភច្បាប់ប្រតិធម្មនុញ្ញដែលមិនអាចទទួលយកបាននិងប្រមូលផ្ដុំគ្នាធ្វើមហាបាតុកម្មទាមទារឲ្យអន្តរជាតិដោះស្រាយវិបត្តិនយោបាយក្នុងប្រទេសកម្ពុជារំជើបរំជួលទូតទាំងសកលលោកសហរដ្ឋអាមេរិកមិននឹងមិនអោបដៃឈួរមើលការរំលោភច្បាប់រំលោភសិទ្ធិមនុស្សតុលាការមិនឯករាជ្យភាពអយុត្តិធម៌នៅក្នុងប្រទេសកម្ពុជាដែលកំពុងតែលូកដៃហែកគួរកកកាយផ្ទៃក្នុងបំបែកបំបាក់បណ្ដើមផលប្រយោជន៍លេបត្របាក់ប្រទេសកម្ពុជាទាំងស្រុងដោយចិននិងយួនបានទៀតឡើយនឹងប្រើប្រាស់នូវឥទ្ធិពលរបស់ខ្លួនគៀងគរសម្ព័ន្ធមិត្តទប់ស្កាត់លទ្ធិកុម្មុយនីសដែលកំពុងតែរីករាលដាលក្នុងតំបន់អាស៊ីទាំងមូលជាពិសេសប្រទេសកម្ពុជាហើយនឹងប្រើប្រាស់គ្រប់យន្តការដែលមានដើម្បីជួយស្រោចស្រង់ប្រទេសកម្ពុជានិងប្រជាជនកម្ពុជាដោះកំសត់មួយនេះពិធីកម្ពុជាក្រោមសប្តាហ៍នេះចាប់តែត្រឹមនេះសូមអរគុណចំពោះប្រិមិត្តដែលបានទស្សនាតាំងពីដើមដល់ចប់សូមជម្រាបលា